ទំនុកចិត្តគឺជាជំហានដំបូងឆ្ពោះទៅរកភាពជោគជ័យពេលខ្លះទោះបីជាមិនមានទំនុកចិត្តតែអ្នកអាចទទួលបានសំណាងនិងទទួលបានជោគជ័យប៉ុន្តែអ្នកត្រូវរក្សាវាដោយមានទំនុកចិត្តពិតប្រាកដខាងក្រោមនេះគឺជាគន្លឹះក្នុងការជួយដល់អ្នកទទួលបានទំនុកចិត្ត1គិតវិជ្ជមានរបៀបដែលអ្នកគិតអំពីខ្លួនអ្នកគឺមានសារៈសំខាន់ខ្លាំងណាស់ក្នុងការបង្កើតទំនុកចិត្តប្រសិនបើអ្នករក្សាគំនិតអវិជ្ជមានអំពីខ្លួនអ្នកដូចជាខ្លួនរូបអាក្រក់ណាស់ទន់ខ្សោយមិនបានអ្វីដូចមិត្តរួមការងារដូច្នេះតើអ្វីជាមូលដ្ឋានដើម្បីឲ្យអ្នកកសាងទំនុកចិត្តនៅក្នុងខ្លួនអ្នកផ្ទាល់សូមយកចេញភ្លាមឧបសគ្គនៃការគិតអវិជ្ជមានអំពីខ្លួនអ្នកមនុស្សដែលទទួលបានជោគជ័យមានទំនុកចិត្តពិតប្រាកដមានការយល់ដឹងច្បាស់អំពីខ្លួនរបស់ពួកគេផ្ទាល់ទី2កំដាក់ទោសនៅកំហុសខ្លួនមនុស្សគ្រប់គ្នាបណ្ដាលឲ្យមានបញ្ហានៅក្នុងជីវិតរបស់ខ្លួនហើយអ្នកក៏ស្ថិតក្នុងករណីនោះដែរវាជាការសំខាន់ដែលអ្នកអត់ទោសដល់ខ្លួនអ្នកដឹងពីរបៀបក្នុងការដោះស្រាយបញ្ហាមិនត្រូវសោកស្ដាយទទួលស្គាល់អំពីកំហុសនៅថ្ងៃនេះដើម្បីកែលម្អនៅថ្ងៃក្រោយសូមបន្តធ្វើសកម្មភាពនោះជំហានបន្ទាប់ប្ដូររឿងដែលកើតឡើងជាមេរៀនជីវិតក្នុងពេលអនាគតបំភ្លេចកំហុសនោះប៉ុន្តែចាំថាវាជាមេរៀនទី3គោរពឲ្យតម្លៃគោលដៅរបស់អ្នកមនុស្សគ្រប់រូបមានទិសដៅរបស់ខ្លួននៅក្នុងជីវិតនោះមានន័យថាអ្នកត្រូវតែធ្វើអ្វីមួយដើម្បីឲ្យមានឥទ្ធិពលដល់ពិភពលោករបស់អ្នកគឺជាផ្នែកនៃពិភពលោកនោះអាចមានតែមនុស្សម្នាក់ឬក្រុមមនុស្សប៉ុន្តែអ្នកនៅតែត្រូវអនុវត្តគោលដៅរបស់ខ្លួនបញ្ឈប់ការព្រួយបារម្ភអំពីខ្លួនឯងនិងស្ថានភាពផ្ទាល់ខ្លួនរបស់ពួកគេសូមគិតពីទិដ្ឋភាពធំជាងមុនអ្នកនឹងទៅដល់កន្លែងណាហើយអ្នកនឹងអាចជួយនរណាបានទំនុកចិត្តនឹងចាប់ផ្ដើមធ្វើការអភិវឌ្ឍនៅពេលដែលអ្នកមានគោលដៅជាក់លាក់មួយដើម្បីព្យាយាមធ្វើឲ្យបានទី4បង្កើនរូបភាពរបស់អ្នកអ្នកមានការព្រួយបារម្ភអំពីរូបរាងរបស់ខ្លួនមែនទេអ្នកតែងតែបារម្ភថារូបរាងខាងក្រៅរបស់អ្នកធ្វើឲ្យអ្នកខ្វះទំនុកចិត្តបើដូច្នេះសូមព្យាយាមដើម្បីធ្វើអ្វីមួយជាមួយនឹងរូបរាងរបស់អ្នកអ្នកអាចចូលទៅកាន់ហាងហើយសាកសួរយោបល់ពីអ្នករចនាម៉ូដឲ្យស័ក្តិសមរកការប្រឹក្សាយោបល់ដើម្បីជ្រើសរើសសម្លៀកបំពាក់អ្នកមិនចាំបាច់ត្រូវចំណាយលុយច្រើនសម្រាប់ការងារនេះនោះទេការសំខាន់អ្នកត្រូវរកឲ្យឃើញរចនាប័ទ្មមួយឲ្យគេចាំថាជាអ្នករៀនពីរបៀបដើម្បីជ្រើសរើសសម្លៀកបំពាក់ត្រឹមត្រូវសម្រាប់ខ្លួនវានឹងក្លាយជាការចាប់ផ្ដើមដ៏ឥតខ្ចោះដើម្បីកសាងរូបភាពទំនុកចិត្តរបស់អ្នកទី5ខ្លាំងខ្លាឬមួយចំនួនមិនបានកើតឡើងដូចជាការដែលយើងគិតធ្វើឲ្យអ្នកជិះចាប់ប៉ុន្តែសូមគុំសម្លឹងមើលតែមួយជ្រុងថាវាជាកំហុសរបស់អ្នករឿងដដែលនេះអាចកើតឡើងទៅនឹងមនុស្សផ្សេងទៀតសូម្បីតែអ្នកបានធ្វើវាឬមិនបានធ្វើក៏ដោយចូលមានកម្លាំងដើម្បីជំនះស្ថានភាពនេះនិងបន្តទៅមុខវានឹងក្លាយជាការលើកទឹកចិត្តសម្រាប់អ្នកដើម្បីឲ្យមានទំនុកចិត្តជាមួយនឹងព្រឹត្តិការណ៍បន្ទាប់ទី6កុំឲ្យអ្នកផ្សេងទៀតគ្រប់គ្រងមិនត្រូវអនុញ្ញាតឲ្យនរណាម្នាក់បំផ្លាញឱកាសរបស់អ្នកឧទាហរណ៍តើអ្នកនឹងមានអិរិយាបថបែបណាប្រសិនបើមិត្តរួមការងារដើរមកតុករបស់អ្នកហើយបង្ករឿងវានឹងមិនក្លាយជាបញ្ហាធំឡើយប្រសិនបើអ្នកខ្លួនឯងមិនមានប្រតិកម្មទៅក្នុងវិធីអវិជ្ជមានអ្នកគួរតែស្កប់ស្កាត់មិនអនុញ្ញាតឲ្យអាកប្បកិរិយារបស់មនុស្សនោះបណ្ដាលឲ្យអ្នកបញ្ចេញសកម្មភាពមិនល្អនិងត្រូវសោកស្ដាយនៅពេលក្រោយនោះទេចូលគិតវិជ្ជមាននិងព្យាយាមដោះស្រាយស្ថានភាពនេះកាន់តែប្រសើរឡើងសម្រាប់មនុស្សដែលបានចូលរួម7បន្តទៅមុខប្រកបណាស់ថាអ្វីគ្រប់យ៉ាងនឹងមានការលំបាកខ្លាំងណាស់វាគឺជាផ្នែកមួយនៃជីវិតប៉ុន្តែបើសិនបើអ្នកដឹងពីរបៀបទទួលយកពួកវានៅក្នុងជីវិតរបស់អ្នកអ្នកអាចជំនះបញ្ហាប្រឈមជាច្រើនទៀតបានយ៉ាងងាយចាប់ពីពេលនោះមកជំនាញរបស់អ្នកនឹងកើនឡើងជាពិសេសអ្នកអាចធ្វើការសម្រេចចិត្តបានយ៉ាងរហ័សនិងត្រឹមត្រូវដូច្នេះចូលធ្វើការខិតខំប្រឹងប្រែងឥតឈប់ឈរដោយស្វែងរកអ្នកណែនាំម្នាក់ដើម្បីជួយអ្នកឲ្យយកឈ្នះការលំបាកនិងការរៀនអំពីរបៀបដើម្បីធ្វើឲ្យការសម្រេចចិត្តរបស់អ្នកកាន់តែប្រសើរចូលព្យាយាមឲ្យអស់កម្លាំងកាយកម្លាំងចិត្តដោយអ្នកសម្រេចបាននូវគោលបំណងរបស់អ្នកហើយអ្នកនឹងបានរកឃើញថាមានទំនុកចិត្តទើបមានជោគជ័យ